កោះដីមិញនៅតាមនេះច្រើនវាដូចជាតំបន់វាសម្បូរច្រើនកោះបានច្រើនរំឆ្នាំកោះមិញនៅតាមផ្លូវព្រោះយើងកាយចាក់ផ្លូវក្បាត់ហ្នឹងតែវាដោយមកតាមគ្រឿងចាក់ក្បងមកឃើញវាស្អាតនឹងថតបង្ហាញបងប្អូនក៏លោមានចំណាប់អារម្មណ៍ពណ៌បងប្អូនមានពណ៌សពណ៌ខៀវពណ៌លឿងពណ៌ក្រហមមានគ្រប់ពណ៌នេះគ្រាន់តែមួយចំណែកតូចនៅមានធំធំជាងហ្នឹងហើយក៏មានតូចជាងហ្នឹងបាក់នឹងការថតតិចយោដៃមួយខាងយើងខាងខ្ញុំមានគ្រប់ពណ៌មានខ្លះតបារាដូចសត្វមានកំណែកវាបែកអស់
រើសបានច្រើនជាថ្មហ្នឹងអានេះវាបំណែកតូចតូចដុំដុំនៅមានធំធំជាងហ្នឹងទៀតចាប់ប៉ានេះសិនចាំជួបធំជាងនេះចាំប្រហែលទៀត